បើសួរថាទីលានស្ដេចកំឡុងនៅឯណាប្រហែលជាបងប្អូនច្រើនណាស់អត់ស្គាល់ទេដោយសារតែបងប្អូនយល់ច្រឡំថាទីនេះគឺជាទីលានជលដំរីកន្លែងនេះតូចទេតែខ្លឹមជំរាបសួរបងប្អូនទាំងឡាយទាំងចិត្តទាំងឆ្ងាយដោយ admin Elstyle បានសន្យានៅក្នុងវីដេអូមុនអញ្ចឹងថានឹងនាំបងប្អូនទៅទស្សនាព្រះពន្លាស្ដេចកំឡុងជាបន្តទៅទៀតព្រោះនៅជាប់គ្នាបើសួរថាទីលានស្ដេចកំឡុងនៅឯណាប្រហែលជាបងប្អូនច្រើនណាស់អត់ស្គាល់ទេរហូតដល់អ្នកខ្លះបានមកទស្សនាហើយតែមិនបានចាប់អារម្មណ៍ដោយសារតែបងប្អូនយល់ច្រឡំថាទីនេះគឺជាទីលានជលដំរីកន្លែងនេះតូចទេតែខ្លឹមបងប្អូនបើយើងធ្វើដំណើរពីក្រុងសៀមរាបឆ្ពោះទៅតំបន់អង្គរប្រហែល11គីឡូម៉ែត្រនៅជាប់នឹងព្រះពន្លាជលដំរីចុងខាងជើងគេបង្អស់នោះគឺព្រះពន្លាស្ដេចកំឡុងហើយអ្វីដែលបងប្អូនតាក់ភ្នែកជាងគេនៅពេលដែលបងប្អូនមកដល់ទីកន្លែងនេះគឺរូបចម្លាក់ទេពភេទប្រុសនិងទេពធីតារាប់រយរាប់ពាន់អង្គឆ្លាក់តម្រៀបគ្នានិយាយឲ្យចំទៅគឺនៅលើជញ្ជាំងនៃព្រះពន្លាស្ដេចកំឡុងមានចម្លាក់លម្អទៅដោយរូបភាពផ្សេងដូចជាទេពភេទប្រុសមានមុខមាត់ខុសៗគ្នាខ្លះមើលទៅមានមុខមាំហើយបើការអង្គុយគឺស្ថិតនៅក្នុងកាយវិការផ្សេងគ្នាទាំងអស់ទេពភេទប្រុសមួយអង្គសុទ្ធតែអមទៅដោយទេពធីតាច្រើនអង្គដែលពាក់មកុដប្លែកពីគ្នាមានអ្នកខ្លះទៅពាក់មកុដជារាងត្រីកោណឯអ្នកខ្លះទៀតពាក់មកុដជារូបក្បាលនាគរាជអង្គុយតម្រៀបគ្នាជាជួរទៅតាមថ្នាក់ទាំង7ជាន់បងប្អូនបើតាមការបកស្រាយរបស់លោកច័ន្ទភក្តីនៅក្នុងឆ្នាំ2008បានបរិយាយថារូបចម្លាក់ទាំងនោះគឺពិពណ៌នាអំពីពពួកយមបាលនិងអ្នកមុខអ្នកការទាំងឡាយនៅឋានបដាលោកជួបជុំគ្នាពិភាក្សាកិច្ចការងារក្រោមអធិបតីភាពរបស់អាទិទេពព្រះឥសូរគឺដើម្បីរៀបចំគ្រប់គ្រងឋានបដាលោកឲ្យប្រសើរឡើងវិញបន្ទាប់ពីបានកើតមានភាពមិនប្រក្រតីជាច្រើនកន្លងមកព្រះពន្លានេះគឺត្រូវបានស្ថាបនាឡើងនៅចុងសតវត្សទី12ក្នុងរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី7មានគ្រឹះប្រវែង25ម៉ែត្រនិងកម្ពស់6ម៉ែត្រឈ្មោះទីលាននេះគឺយោងទៅតាមរូបសំណាកស្ដេចគំលុងដែលគង់នៅលើរានហាលនៃទីលាននេះបងប្អូននៅផ្នែកខាងលើដែលយើងហៅថារានហាលនេះមានរូបចម្លាក់ចំនួន5គឺរូបទេពចំនួន4ស្ថិតនៅទិសសំខាន់ទាំង4និងរូបធំមួយស្ថិតនៅចំកណ្ដាលនៃរូបទេពទាំង4នោះរូបធំនោះគឺជាទេវរូបភេទប្រុសគង់លើទម្រដោយជើងម្ខាងបត់រាបស្មើរីឯជើងម្ខាងទៀតបញ្ឈរជង្គង់ហើយមុខមានពុកមាត់គ្មានសម្លៀកបំពាក់ទេកាយវិការបែបនេះហើយដែលត្រូវបានគេយល់ថាជារូបចម្លងពីរចនាបថជ្វានៅចុងម្រាមដៃម្រាមជើងនៃរូបទេពនេះមានភាពសឹករិចរិលឬក៏បាក់បែកហើយត្រូវបានអ្នកស្រុកហៅថារូបស្ដេចគំឡុងតគ្នារហូតមកបងប្អូនរូបនេះគឺជារូបចម្លងទេបើរូបដើមត្រូវបានគេយកទៅដាក់តាំងនៅឯសារមន្ទីរជាតិភ្នំពេញបាត់ហើយតែកតិននឹងសាច់រឿងគំឡុងនេះមានមតិខ្លះបានយល់ថាព្រះបាទជ័យវរ្ម័នទី7ធ្លាប់កើតជំងឺខ្លុងហេតុដូច្នេះហើយទើបព្រះអង្គបានឲ្យគេកសាងមន្ទីរពេទ្យជាច្រើនកន្លែងសម្រាប់ព្យាបាលរោគដោយឥតរើសមុខរីឯមតិខ្លះទៀតបានប្រៀបធៀបសាច់រឿងចម្លាក់មួយនៅប្រាសាទបាយ័នដែលបង្ហាញអំពីរូបស្ដេចមួយអង្គប្រយុទ្ធជាមួយនឹងសត្វពស់ដ៏ធំមួយហើយបានកាត់ក្បាលសត្វពស់នោះខ្ទាតឈាមដែលពោពេញទៅដោយពឹសបាញ់មកលើព្រះកាយរបស់ស្ដេចនោះហើយក៏បង្កឲ្យរលាកស្បែករលួយឬក៏បង្កឲ្យកើតជាជំងឺខ្លុងព្យាបាលមិនជាលុះសម័យក្រោយតមកទៀតក៏មានការកសាងរូបបដិមាតំណាងឲ្យស្ដេចកើតខ្លុងនោះតាំងរំលឹកនៅព្រះពន្លាស្ដេចគំឡុងនេះសម្រាប់គោរពបូជាតគ្នារហូតដល់សព្វថ្ងៃប៉ុន្តែបងប្អូនបើយោងតាមការស្រាវជ្រាវរបស់អ្នកប្រាជ្ញប្រវត្តិសាស្ត្របារាំងឈ្មោះ Georges Dess បានបដិសេធចំពោះមតិខាងលើនេះពួកគេបានយល់ថាទីកន្លែងនេះគឺជាវាលព្រះមេនសម្រាប់តម្កល់សពរបស់រាជវង្សដែលមានទីតាំងស្ថិតនៅផ្នែកខាងជើងនៃព្រះបរមរាជវាំងដូចជាវាលព្រះមេននៅទីក្រុងភ្នំពេញដែររីឯរូបស្ដេចគំឡុងនោះគឺតំណាងឲ្យទេវរូបព្រះធម្មរាជឬក៏យមរាជដែលជាទេវរូបនៃសេចក្តីស្លាប់ត្រូវបានគេយកមកតម្កល់នៅទីនោះដើម្បីសូមឲ្យទេវរូបនេះបញ្ជូនវិញ្ញាណក្ខន្ធរបស់សាច់ញាតិរាជវង្សដែលគេយកមកតម្កល់នៅទីនេះបានទៅចាប់កំណើតនៅឯឋានសួគ៌រីឯរូបទាំង4នៅជុំវិញនោះវិញគឺតំណាងឲ្យទ្វារបាលទាំង4ទិសឈរចាំយាមការពារនៅប្រាសាទនេះមានផ្លូវតូចមួយដែលអាចឲ្យភ្ញៀវទេសចរដើរមើលផ្ទាំងចម្លាក់នៅតាមជញ្ជាំងហើយផ្លូវដើរខ្វែងខ្វាត់កាច់ចុះកាច់ឡើងទៅដល់ផ្លូវចេញម្ខាងទៀតប្រៀបបីដូចជាសួនវង្វេងអញ្ចឹងបងប្អូនប៉ុន្តែខុសត្រង់ថាផ្លូវចូលរបស់ប្រាសាទគឺមានតែមួយច្រកតែប៉ុណ្ណោះបងប្អូន
ដើម្បីងាយស្រួលក្នុងការទស្សនាយើងអាចដើរចូលដោយចាប់ផ្ដើមចូលពីទិសខាងត្បូងទៅទិសខាងជើងក្រៅពីចម្លាក់នៅខាងក្រៅខាងក្នុងតាមផ្លូវចូលក៏មានចម្លាក់ស្អេកស្កាដែលពិពណ៌នាអំពីទិដ្ឋភាពនៅក្នុងព្រៃបឹងទន្លេដែលសម្បូរទៅដោយត្រីតូចត្រីធំក្តាមក្រពើនិងសត្វទឹកសាបជាច្រើនទៀតក្នុងនោះដែរក៏មានដូចជារូបទេពធីតាគង់នៅលើយានជំនិះដែលជាសត្វចម្លែកផ្សេងបងប្អូននៅពេលដែលយើងបន្តដំណើរចូលទៅខាងក្នុងយើងនឹងឃើញរូបនាគក្បាល9ដែលបើកពពែយ៉ាងធំសម្បើមអស្ចារ្យនៅពីលើរូបនាគក្បាល9នេះក៏មាននាគក្បាល5នៅពីលើទៀតអមសងខាងនឹងនៅពីលើមានរូបទេពភេទប្រុសនិងទេពធីតាភេទស្រីកន្លែងខ្លះមានរូបអប្សរាកំពុងតែរេរាំបើនៅតាមជ្រុងនីមួយៗក៏មានរូបនាគក្បាល7កំពុងបើកពពែហើយនៅពីលើក៏មាននាគក្បាល5ដែរបងប្អូននៅទីនេះក៏មានចម្លាក់ខ្លះនៅមិនទាន់ឆ្លាក់រួចរាល់ទាំងស្រុងដែរដោយរូបនេះអញ្ចឹងគឺមានរូបរាងហើយតែនៅមិនទាន់ខាត់មិនទាន់សម្អាតនៅឡើយទេចំណែកឯរូបចម្លាក់ទេពភេទប្រុសមួយនេះកំពុងធ្វើដៃជាសញ្ញាបែបនេះខ្ញុំក៏មិនដឹងថាមានន័យយ៉ាងម៉េចដែរបើបងប្អូនណាដឹងជួយខមមិនប្រាប់ខ្ញុំផងបងប្អូនបើតាមរូបចម្លាក់ដូចដែលបានរៀបរាប់ខាងលើហាក់បញ្ជាក់ឲ្យឃើញថាព្រះពន្លាស្ដេចគំលងនេះគឺតំណាងឲ្យភ្នំមេរុដែលមានផ្ទៃបាតចាក់ចូលទៅដល់ស្រទាប់ផែនដីរហូតដល់បាតដាលោកអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះការបរិយាយរបស់ខ្ញុំទាំងអម្បាម៉ានគឺខ្ញុំដកស្រង់ពីឯកសារប្រវត្តិសាស្ត្រដែលខ្ញុំធ្លាប់សិក្សានិងអានជួបតែប៉ុណ្ណោះបើសិនមានកំហុសខុសឆ្គងលើសលួសដោយប្រការណាមួយខ្ញុំក៏សូមអភ័យទោសពីចម្ងាយផងចុះបងប្អូនកុំទាន់ទៅណានៅខាងចុងវីដេអូនេះខ្ញុំនឹងមានរូបភាពប្លែកៗនៃចម្លាក់តាមជញ្ជាំងព្រះពន្លាស្ដេចគំលងនេះចំពោះអ្នកថ្មីកុំភ្លេចណាជួយ Subscribe ឲ្យ Admin Style ម្នាក់មួយផងជួយ like ជួយ share ខ្ញុំនឹងមានវីដេអូថ្មីៗបន្តទៀតអរគុណជម្រាបលា